ជាបឋមនេះសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាទីគោរពនិងជាទីស្រឡាញ់នៅក្នុងព្រះគុណព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទកម្មវិធីនៃការសិក្សាព្រះបន្ទូលព្រះអង្គនៅក្នុងមេរៀនថ្ងៃបរិសុទ្ធវិលមកជួបពុកម៉ែបងប្អូនសាជាថ្មីម្ដងទៀតនៅក្នុងថ្ងៃនេះយើងនឹងធ្វើការសិក្សាជាមួយគ្នានៅក្នុងមេរៀនទី11ដែលនិយាយអំពីស្អីសញ្ញាថ្មីនិងព្រះវិហារនៅស្ថានសួគ៌ខចងចាំប្រចាំសប្តាហ៍នេះនៅក្នុងព្រះគម្ពីរហេព្រើរជំពូក9ខ15ដោយហេតុនោះបានជាទ្រង់ជាអ្នកកណ្ដាលនៃសញ្ញាថ្មីដើម្បីឲ្យពួកអ្នកដែលទ្រង់ហៅបានទទួលស្អីសន្យាទុកជាមរតកដ៏នោះអកលជានិច្ចព្រះគម្ពីរបានប្រាប់យើងអំពីរោងអបោសុតបាននិយាយអំពីរោងអបោសុតបាននិយាយអំពីគំរូរបស់ព្រះយេស៊ូវនៅឯរោងអបោសុតហើយព្រះគម្ពីរក៏បានប្រាប់យើងផងដែរថារោងអបោសុតនេះជាច្បាប់ចម្លងរបស់ព្រះវិហារដ៏ពិតនៅឯនគរស្ថានសួគ៌ហើយពិតប្រាកដណាស់រោងអបោសុតគឺជាច្បាប់ចម្លងតែមួយប៉ុណ្ណោះទោះបីជាដូចយ៉ាងនេះក្តីច្បាប់ចម្លងក៏បានបង្ហាញអំពីគំនិតសំខាន់របស់ព្រះគម្ពីរផងដែរតើរោងអបោសុតនៅផែនដីបង្ហាញការពិតនៃព្រះគម្ពីរអ្វីខ្លះរោងអបោសុតបង្ហាញប្រាប់អំពីសេចក្តីសុគតនិងកិច្ចការរបស់ព្រះអង្គសម្រាប់យើងនៅក្នុងព្រះវិហារនៅឯស្ថានសួគ៌មុនសិក្សាអំពីប្រធានបទនេះសូមគោរពអញ្ជើញពុកម៉ែបងប្អូនចូលរួមចិត្តនិងអធិដ្ឋានជាមួយខ្ញុំបន្តិចសិនអរព្រះម្ចាស់ដែលគង់នៅគោឋានសួគ៌ដ៏ខ្ពស់បំផុតអើយគុណសូមអរព្រគុណព្រះអង្គចំពោះថ្ងៃនេះជាថ្ងៃសុក្រឈានចូលថ្ងៃសបាតគុណសូមអរព្រគុណទ្រង់ដែលទ្រង់បានប្រទានពេលវេលាដ៏ពិសិដ្ឋនេះសម្រាប់ទូព្រះបង្គំទាំងអស់គ្នាសូមព្រះអង្គជួយចាក់នៅព្រះវិញ្ញាណបរិសុទ្ធគង់នៅជាមួយទូព្រះបង្គំទាំងអស់គ្នាសូមព្រះអង្គជួយផ្ដោតប្រាជ្ញាដល់ទូព្រះបង្គំទាំងអស់គ្នាឲ្យយល់អំពីបំណងផាតីទ្រង់សូមឲ្យកូនទាំងអស់គ្នាអាចនឹងយល់អំពីអត្ថន័យនៃរោគអបោសុតរបស់ព្រះអង្គអាចយល់អំពីសញ្ញាថ្មីនិងព្រះវិហារនៅស្ថានសួគ៌គឺជានិមិត្តរូបដែលព្រះបានបង្ហាញដល់ទូព្រះបង្គំនៅវេលាថ្ងៃនេះផងដែរគូនសអធិដ្ឋានទូសូមសុខពីការរបស់កូននេះនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនខ្ញុំចង់ឲ្យពុកម៉ែបងប្អូនសម្លឹងទៅមើលអំពីមិត្តភាពជិតស្និទ្ធប្រកបដោយស្អីស្រឡាញ់ជាមួយនឹងព្រះជាម្ចាស់នៅក្នុងព្រះគម្ពីរលេវីវិន័យជំពូក26ខ10ដល់ខ12អញនឹងតាំងទីលំនៅរបស់អញនៅកណ្ដាលឯងរាល់គ្នាឥតដែលមានសេចក្តីខ្ពើមដល់ឯងរាល់គ្នាឡើយអញនឹងដើរកណ្ដាលពួកឯងព្រមទាំងធ្វើជាព្រះដល់ឯងរាល់គ្នាហើយឯងរាល់គ្នានឹងធ្វើជារាជរបស់អញឥឡូវនេះយើងគួរតែយល់អំពីគោលគំនិតមួយគឺថានៅក្នុងសេចក្តីសញ្ញាទាំងពីរព្រះជាម្ចាស់ចង់បានមិត្តភាពជិតស្និទ្ធប្រកបដោយសេចក្តីស្រឡាញ់ជាមួយនឹងរាជរបស់ព្រះអង្គសេចក្តីសញ្ញាបង្ហាញប្រាប់យើងអំពីក្បួនច្បាប់សម្រាប់មិត្តភាពពិសេសមួយនេះមិត្តភាពគឺជាផ្នែកមួយដ៏សំខាន់នៃសេចក្តីសញ្ញាតើអ្វីខ្លះដែលជាមិត្តភាពត្រូវមានដើម្បីឲ្យជោគជ័យពុកម៉ែបងប្អូនហើយមិត្តភាពត្រូវការចំណាយពេលជាមួយគ្នាមិត្តភាពក៏ត្រូវការទំនាក់ទំនងជាមួយគ្នាផងដែរមិត្តភាពត្រូវការផ្សារភ្ជាប់និងការតាក់ទងគ្នាពិតណាស់ព្រះអម្ចាស់ទ្រង់ជៀបអំពីកិច្ចការទាំងអស់នេះហើយនេះហើយបានជាទ្រង់ណែនាំឲ្យមានមិត្តភាពទ្រង់សបាតីឲ្យប្រកាសថាក្នុងនាមជាបាបជនយើងអាចមានទំនាក់ទំនងជាមួយទ្រង់តាមរបៀបដែលយើងអាចយល់បានសូមពុកម៉ែបងប្អូនសម្លឹងជាមួយខ្ញុំនៅក្នុងព្រះគម្ពីរជាមួយគ្នានៅក្នុងព្រះគម្ពីរនិខមណាំងព្រះគម្ពីរនិខមណាំងជំពូក25ខ8សូមទោសពុកម៉ែបងប្អូនសូមបើកជាមួយខ្ញុំនៅក្នុងព្រះគម្ពីរនិខមណាំងជំពូក25ខ8រួចឲ្យគេស្អាងទីបរិសុទ្ធដើម្បីអញបាននៅកណ្ដាលគេព្រះជាម្ចាស់ទ្រង់បង្គាប់រាជរបស់ព្រះអង្គឲ្យសង់រោងអបោសុតថ្វាយព្រះអង្គហេតុអ្វីបានជាព្រះអង្គម្ចាស់សោះផាតីឲ្យរាជរបស់ព្រះអង្គធ្វើយ៉ាងដូចនេះតើមានមូលហេតុអ្វីខ្លះបានជាព្រះអង្គម្ចាស់ប្រទានពរដល់រាជរបស់ព្រះអង្គចម្លើយគឺថាពុកម៉ែបងប្អូនហើយព្រះម្ចាស់ទ្រង់សោះផាតីចង់ឲ្យយើងនៅជាមួយនឹងព្រះអង្គនោះឯងចម្លើយនេះនាំឲ្យយើងមានសំណួរផ្សេងទៀតថាហេតុអ្វីបានជាព្រះម្ចាស់ទ្រង់សោះផាតីរស់នៅជាមួយនឹងរាជរបស់ព្រះអង្គចម្លើយសម្រាប់សំណួរចុងក្រោយនេះគឺរកឃើញនៅក្នុងព្រះគម្ពីរលេវីវិន័យជំពូក26ខ10និងខ12នោះឯងពុកម៉ែបងប្អូនសូមយើងក៏លេខទៅមើលខព្រះគម្ពីរនឹងម្ដងទៀត
ព្រះគម្ពីរប្រាប់ថាអញនឹងតាំងទីលំនៅរបស់អញនៅកណ្ដាលឯងរាល់គ្នាអត់ដែលមានស្អីខ្ពើមដល់ឯងរាល់គ្នាឡើយអញនឹងដើរជាមួយពួកឯងព្រមទាំងធ្វើជាព្រះដល់ឯងរាល់គ្នាហើយឯងរាល់គ្នានឹងធ្វើជារាជដល់អញតើពុកម៉ែបងប្អូនឃើញថាព្រះអង្គម្ចាស់នឹងតាំងទីលំនៅរបស់ព្រះអង្គក្នុងចំណោមរាជរបស់ព្រះអង្គដែរឬទេនោះគឺដូចគ្នានឹងពាក្យថាព្រះម្ចាស់មានបន្ទូលថាទ្រង់នឹងរស់នៅជាមួយនឹងពួកគេផងដែរបន្ទាប់មកព្រះម្ចាស់បានមានបន្ទូលថាទ្រង់នឹងមិនបែកចេញពីអ្នករាល់គ្នាទេបន្ទាប់មកទៀតទ្រង់មានបន្ទូលថាទ្រង់នឹងដើរជាមួយអ្នករាល់គ្នានឹងធ្វើជាព្រះរបស់អ្នករាល់គ្នាអ៊ីស្រាអែលនឹងក្លាយទៅជារាជរបស់ព្រះអង្គសូមពុកម៉ែបងប្អូនសម្លឹងមើលឲ្យមែនទែនអំពីចំណុចកន្លែងនេះដែលព្រះគម្ពីរបានបង្ហាញយើងថាព្រះអង្គចង់មានមិត្តភាពជិតស្និទ្ធប្រកបដោយសេចក្ដីស្រឡាញ់ជាមួយនឹងព្រះអង្គដូច្នេះមូលហេតុដែលព្រះអនុញ្ញាតឲ្យប្រជាជនអ៊ីស្រាអែលធ្វើរោគបោសុតពុកម៉ែបងប្អូនពីព្រោះអ្វីពីព្រោះព្រះអង្គចង់មានភាពជិតស្និទ្ធជាមួយគេព្រះអង្គចង់មានទំនាក់ទំនងល្អជាមួយនឹងពួកគេមូលហេតុនេះហើយទើបព្រះឲ្យប្រជាជនអ៊ីស្រាអែលធ្វើរោគអបោសុតដើម្បីឲ្យព្រះអង្គបានគង់នៅជាមួយពួកគេនេះគឺជាអ្វីដែលយើងបានឃើញអំពីទិដ្ឋភាពនៅក្នុងព្រះគម្ពីរសញ្ញាចាស់ឥឡូវយើងស្វែងយល់អំពីអំពើបាបយ៉ាញ់បូជានិងការអត់អន់ទោសដែលយើងនឹងធ្វើការសិក្សាជាមួយគ្នាវិញព្រះទ្រង់បានបង្កើតផ្លូវសម្រាប់បាបជនក្នុងអំឡុងនៃគ្រានៃព្រះគម្ពីរសញ្ញាចាស់ដើម្បីបានរួចពីអំពើបាបនិងពីពិរុណភាពផែនការនេះរាប់បញ្ចូលទាំងយ៉ាញ់បូជាផងដែរពុកម៉ែបងប្អូនព្រះគម្ពីរលេវីវិន័យជំពូក1ដល់ជំពូក7ចែងអំពីសត្វផ្សេងដែលត្រូវយកមកថ្វាយធ្វើជាយ៉ាញ់បូជាព្រះទ្រង់បានបង្គាប់ពួកសង្ឃក្នុងប្រទេសអ៊ីស្រាអែលឲ្យមានការប្រុងប្រយ័ត្នខ្លាំងជាមួយនឹងឈាមសត្វឈាមគឺជាផ្នែកដ៏សំខាន់បំផុតនៃយ៉ាញ់បូជាពុកម៉ែបងប្អូនហើយដូច្នេះកាលណាមនុស្សណាបានធ្វើបាបគឺគាត់បានបែកបាក់មិត្តភាពជាមួយនឹងព្រះជាម្ចាស់ក្រឹតវិន័យនិងសេចក្ដីសញ្ញារបស់ពួកគេនោះឯងមានតែផ្លូវមួយគត់ដែលធ្វើឲ្យបាបជនរូបនេះអាចចូលរួមក្នុងមិត្តភាពនិងពេញលេញជាមួយនឹងព្រះជាម្ចាស់ម្ដងទៀតបានពុកម៉ែបងប្អូនបាបជននោះត្រូវតែនាំយកយ៉ាញ់បូជាថ្វាយដល់ព្រះជាម្ចាស់សត្វនេះនឹងទទួលទោសដែលបាបជននោះគួរទទួលសម្រាប់ការរំលោភនៅក្រឹតវិន័យសត្វនេះនឹងក្លាយទៅជាតួរងជំនួសសត្វនឹងស្លាប់ជំនួសអំពើបាបស្លាប់ជំនួសបាបជនព្រះទ្រង់បានបង្កើតយ៉ាញ់បូជាជាផ្នែកមួយនៃការថ្វាយបង្គំដើម្បីបង្ហាញបាបជនអំពីរបៀបដែលទ្រង់នឹងសម្អាតពួកគេពីអំពើបាបនិងពីពិរុទ្ធភាពព្រះជាម្ចាស់ទ្រង់យកអំពើបាបនិងពិរុទ្ធនៅក្នុងព្រះវិហាររបស់ព្រះអង្គនៅឯស្ថានសួគ៌ពួកសង្ឃនៅក្នុងចំនួនព្រះគម្ពីរសញ្ញាចាស់បានបង្ហាញកិច្ចការដ៏ពិសេសនេះនឹងធ្វើវាហើយពួកសង្ឃក៏បានយកឈាមចូលទៅក្នុងរូបអបោសុតនៅផែនដីបន្ទាប់មកពួកសង្ឃបានរលាស់ឈាមក្នុងរោងអបោសុតដើម្បីបង្ហាញថាសេចក្តីសញ្ញានិងមិត្តភាពជាមួយព្រះត្រូវធ្វើឲ្យថ្មីឡើងវិញហើយពួកemពូនយល់ពីអ្វីដែលខ្ញុំបាននិយាយពីខាងដើមទេគឺមានន័យថាពីសម័យមុនអ្នកណាដែលមានបាបត្រូវទៅនាំសត្វយកទៅសម្លាប់នៅឯរោងអបោសុតហើយសង្ឃត្រូវដើរតួនាទីសំខាន់នៅក្នុងការសម្អាតអំពើបាបបុគ្គលនោះហើយយកឈាមទៅប្រោះរោងអបោសុតនេះគឺជានិមិត្តរូបដើម្បីរួចផុតអំពីបាបដែលព្រះគម្ពីរសញ្ញាចាស់បានណែនាំអំពីរបៀបដែលត្រូវធ្វើពុកម៉ែបងប្អូនច្បាស់សូមមើលទៅក្នុងព្រះគម្ពីរលេវីវិន័យជំពូក1ដល់ជំពូក7តើយ៉ាញ់បូជាបង្ហាញប្រាប់យើងអំពីសារពិសេសអ្វីអំពីអនាគតសម្រាប់ចម្លើយមានតែពុកម៉ែបងប្អូនមើលទៅក្នុងព្រះគម្ពីរហេព្រើរជំពូក10ខ4នោះទេដែលនឹងបង្ហាញចម្លើយតើគំរូតើបទពិសោធន៍អ្វីដែលពួកអ៊ីស្រាអែលធ្វើវាបានបង្ហាញអ្វីទៅអនាគតពុកម៉ែបងប្អូនយ៉ាញ់បូជាធ្វើឲ្យព្រះទូតមើលមកបាបជនតាមរបៀបផ្សេងសត្វបានស្លាប់ជំនួសបាបជនហេតុនោះព្រះទ្រង់ពុំទតឃើញបាបជនថាមានទោសនោះទេនឹងស័ក្តិសមសម្រាប់ត្រូវស្លាប់ទៀតឡើយមានន័យថាបើសិនជាបាបជនយកសត្វទៅសម្លាប់សត្វនឹងយកទៅបូជាមានន័យថាព្រះនឹងទតរំលងចំពោះអំពើបាបបុគ្គលដែលយកសត្វនោះមកឥឡូវនេះបាបជនត្រូវបានអត់ទោសឲ្យហើយដោយសារតែពួកគេបានធ្វើតាមអ្វីដែលព្រះបានបង្គាប់មិត្តភាពជាមួយព្រះត្រូវបានធ្វើឲ្យឡើងសារជាថ្មីវិញតាមពិតទៅគ្មានសត្វណាមួយអាចស្លាប់ជំនួសបាបជនដែលបានរំលងករណីរបស់ព្រះនោះឡើយដូចជាក្នុងព្រះគម្ពីរហេព្រើរជំពូក10ខ4ថាអញ្ចឹងតែបាត់ឈាមគោឈ្មោលនិងពពែឈ្មោលនោះពុំអាចនឹងដោះបាបបានឡើយហេតុនោះយើងឃើញថាយ៉ាញ់បូជាប្រកាសជារូបស័ព្ទតំណាងអ្វីមួយផ្សេងទៀតពុកម៉ែបងប្អូនវាមិនមែនសំដៅទៅលើឈាមទៅលើគោឈ្មោលពពែនោះទេតែសំដៅទៅលើអ្វីផ្សេង
ហើយនោះហើយបានជាព្រះទ្រង់បានសម្អាតយើងរាល់គ្នាឲ្យរួចផុតពីអំពើបាបនិងការអត់ទោសបាបដល់យើងទាំងអស់គ្នាដោយសារតែព្រះយេស៊ូវគ្រីស្ទទ្រង់បានសុគតជួយយើងបានជាយើងអាចមានមិត្តភាពជាមួយព្រះឡើងវិញនិងទទួលសេចក្តីសញ្ញារបស់ព្រះអង្គបានពួកបងប្អូនអញ្ចឹងយ៉ាញ់បូជាទាំងឡាយដែលបានធ្វើនៅក្នុងព្រះគម្ពីរសញ្ញាចាស់វាបានចង្អុលទៅព្រះយេស៊ូវឧទាហរណ៍ថាបុគ្គលម្នាក់បានធ្វើអំពើបាបបុគ្គលនោះបានផ្ដាច់ទំនាក់ទំនងជាមួយព្រះបានបាត់បង់មិត្តភាពជាមួយព្រះបានបាត់បង់សេចក្តីសញ្ញារវាងព្រះដើម្បីឲ្យសេចក្តីសញ្ញាមិត្តភាពរវាងខ្លួននិងព្រះល្អត្រូវតែនាំសត្វទៅដុតនាំសត្វទៅបូជាត្រូវឲ្យសង់ធ្វើកិច្ចការទាំងអស់ហ្នឹងទើបទំនាក់ទំនងរវាងព្រះល្អឡើងវិញតែសម័យបច្ចុប្បន្នយើងអត់បាច់ធ្វើទៀតទេពុកម៉ែបងប្អូនតាមរយៈសេចក្តីសញ្ញារបស់ព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវគ្រីស្ទគឺជាកូនជាមព្រះយេស៊ូវគ្រីស្ទគឺជាយ៉ាញ់បូជាដែលត្រូវដុតដូច្នេះពេលដែលយើងមានបាបយើងមិនចាំបាច់ទៅរកគោឈ្មោលឬជាមឈ្មោលនោះទេតែយើងត្រូវការព្រះយេស៊ូវដើម្បីសម្អាតបាបយើងស្អីនេះហើយហៅថាស្អីសញ្ញាថ្មីពុកម៉ែបងប្អូនសញ្ញាចាស់គឺតាំងឡើងជាមួយសត្វតែសញ្ញាថ្មីគឺតាំងឡើងជាមួយនឹងព្រះយេស៊ូវនេះឯងឥឡូវយើងនឹងស្វែងយល់ជាមួយគ្នាថាព្រះយេស៊ូវព្រះអង្គជាតួអង្គជំនួសរបស់យើងពីព្រោះនៅក្នុងសម័យមុនអ្នកដែលមានបាបត្រូវយកសត្វយកមកជាតួអង្គជំនួសនៃអំពើបាបរបស់ខ្លួនដុតតែឥឡូវយើងនឹងស្វែងយល់អំពីព្រះយេស៊ូវគឺជាតួអង្គជំនួសយើងនៅពេលដែលយើងមានបាបព្រះយេស៊ូវជាអ្នកទទួលជួសយើងទាំងអស់គ្នាគោលគំនិតដ៏សំខាន់បំផុតនៅក្នុងព្រះគម្ពីរសញ្ញាថ្មីគឺថាព្រះយេស៊ូវព្រះអង្គបានប្រគល់ព្រះអង្គទ្រង់សម្រាប់អំពើបាបរបស់យើងប្រហែលជាគោលគំនិតនេះគឺជាគោលគំនិតដ៏សំខាន់បំផុតនៅក្នុងព្រះគម្ពីរសញ្ញាថ្មីទាំងស្មូលតែម្ដងព្រះទ្រង់បានបង្កើតផែនការនេះដើម្បីសង្គ្រោះយើងនៅលើសេចក្តីពិតនៃព្រះគម្ពីរនេះឯងចុះប្រសិនបើមានគេបង្រៀនថាព្រះយេស៊ូវពុំបានសង្គ្រោះយើងដោយសារលោហិតរបស់ព្រះអង្គទេនោះយ៉ាងដូចម្តេចទៅវិញពុកម៉ែបងប្អូនដូច្នេះមានន័យថាបុគ្គលនោះមិនទទួលយកសាសនាគ្រឹះនោះទេឈឺឆ្កាងដែលគ្មានព្រះយេស៊ូវនិងលោហិតរបស់ព្រះអង្គនឹងមិនអាចសង្គ្រោះមនុស្សលោកបានឡើយសូមពុកម៉ែបងប្អូនសម្លឹងជាមួយខ្ញុំនៅក្នុងព្រះគម្ពីរកាឡាទីសូមបើកទៅក្នុងព្រះគម្ពីរកាឡាទីជំពូក1ខ4កាឡាទីជំពូក1ខ4ដែលទ្រង់បានប្រគល់ព្រះអង្គទ្រង់ទៅដោយព្រោះបាបយើងរាល់គ្នាដើម្បីនឹងប្រោសឲ្យយើងបានរួចពីលោកីដ៏អាក្រក់សពថ្ងៃនេះតាមបំណងប្រាថ្នារបស់ព្រះដ៏ជាព្រះបិតានៃយើងហើយបន្ទាប់មកពុកបងប្អូនសូមឆ្លើយនឹងចំនួននេះថាតើព្រះយេស៊ូវព្រះអង្គស្ម័គ្រប្រតិសុគតដែរឬទេតើព្រះយេស៊ូវសុគតជំនួសអ្នកណាតើស្អីសុគតរបស់ព្រះអង្គធ្វើអ្វីខ្លះសម្រាប់យើងរាល់គ្នានៅពេលដែលពុកបងប្អូនអាននៅក្នុងព្រះគម្ពីរកាឡាទីជំពូក1ខ4នេះព្រះយេស៊ូវព្រះអង្គបានសុគតជំនួសយើងរាល់គ្នាលើឈើឆ្កាងការស្លាប់ជំនួសគឺជាផ្នែកដ៏សំខាន់ក្នុងផែនការរបស់ព្រះសម្រាប់សង្គ្រោះយើងរាល់គ្នាអំពើបាបរបស់យើងធ្វើឲ្យយើងស័ក្តិសមនឹងទទួលទោសដែលយើងគួរតែទទួលគឺជាសេចក្តីស្លាប់ប៉ុន្តែព្រះយេស៊ូវបានប្រគល់ព្រះអង្គទ្រង់ទៅដោយព្រោះអំពើបាបរបស់យើងរាល់គ្នាទ្រង់បានទទួលយកទោសរបស់យើងរាល់គ្នាហេតុអ្វីពុកម៉ែបងប្អូនពីព្រោះទ្រង់ស្រឡាញ់យើងរាល់គ្នាហេតុនោះព្រះយេស៊ូវគឺជាតួអង្គជំនួសរបស់យើងរាល់គ្នានោះឯងនោះហើយគឺជាសេចក្តីសុគតរបស់ព្រះយេស៊ូវសម្រាប់យើងគឺជាសេចក្តីពិតដ៏សំខាន់របស់ព្រះគម្ពីរសេចក្តីពិតដទៃទៀតនៃព្រះគម្ពីរសុទ្ធតែចេញអំពីការបង្រៀនទាំងអស់នេះហេតុនេះពុកបងប្អូនហើយបានជាឥឡូវនេះយើងមានសង្ឃឹមថាព្រះទ្រង់នឹងធ្វើឲ្យយើងទាំងអស់រួចផុតពីបាបសេចក្តីសង្ឃឹមរបស់យើងបានមកអំពីសេចក្តីជំនឿរបស់យើងនៅក្នុងកិច្ចការរបស់ព្រះយេស៊ូវបានធ្វើសម្រាប់យើងនៅឯជើងឆ្កាងឥឡូវនេះទ្រង់កំពុងតែធ្វើកិច្ចការសម្រាប់យើងរាល់គ្នានៅឯស្ថានសួគ៌ផងដែរហើយនេះហើយយើងទទួលនៅការអត់ទោសនិងជីវិតអស់កលស្អីសង្គ្រោះរបស់យើងបានមកអំពីស្អីជំនឿរបស់យើងនៅក្នុងលោហិតរបស់ព្រះយេស៊ូវបើគ្មានលោហិតរបស់ព្រះអង្គនោះគ្មានសេចក្តីជំនឿរបស់យើងនោះសេចក្តីជំនឿរបស់យើងនឹងពុំមានន័យអ្វីទាំងអស់បើសិនជាគ្មានលោហិតរបស់ព្រះយេស៊ូវគ្រីស្ទពីព្រោះលោហិតរបស់ព្រះយេស៊ូវគ្រីស្ទគឺជាសញ្ញាថ្មីពុកម៉ែបងប្អូនហើយពុកបងប្អូនច្បាស់អាចមើលនៅក្នុងព្រះគម្ពីរម៉ាថាយជំពូក26ខ28អេពីសូតជំពូក2ខ13ហេព្រើរជំពូក9ខ14ពេត្រុសទី1ជំពូក1ខ19ខទាំងនេះបានបង្ហាញយើងអំពីឈាមមានតួនាទីក្នុងផែនការសង្គ្រោះរបស់ព្រះក្នុងការសង្គ្រោះយើងទាំងអស់គ្នារួចផុតពីសេចក្តីស្លាប់ព្រះជាម្ចាស់ទ្រង់ពុំសពប្រតិឲ្យពុកម៉ែបងប្អូនភ័យខ្លាចនោះឡើយព្រះទ្រង់ពុំសពប្រតិឲ្យពុកម៉ែបងប្អូនវាយដំរូបកាយខ្លួនឯងដោយសារតែអំពើបាបរបស់ខ្លួនឯងនោះឡើយហេតុនោះ
សូមកុំឲ្យភ័យខ្លាចថាព្រះទ្រង់នឹងពុំទទួលពុកម៉ែបងប្អូនដោយសារតែអំពើបាបរបស់ពុកម៉ែបងប្អូននឹងដោយសារតែលោកពុកម៉ែបងប្អូនពុំស័ក្តិសមនោះឡើយពុកម៉ែបងប្អូនអាចនិយាយថាខ្ញុំដឹងថាខ្ញុំជាបាបជនហើយនោះបានជាខ្ញុំត្រូវការព្រះអង្គសង្គ្រោះខ្ញុំមិនអាចធ្វើអ្វីមួយដើម្បីឲ្យខ្លួនខ្ញុំល្អគ្រប់គ្រាន់សម្រាប់សង្គ្រោះខ្លួនខ្ញុំបានឡើយប៉ុន្តែខ្ញុំបានមកឲ្យព្រះជាមួយនឹងលោហិតរបស់ព្រះយេស៊ូវគ្រីស្ទគឺជាកូនឈាមដ៏គ្រប់លក្ខរបស់ព្រះលោហិតរបស់ព្រះអង្គអាចលាងសម្អាតអំពើបាបរបស់មនុស្សលោកបានហេតុនោះយើងបានសូមព្រះអង្គឲ្យលាងសម្អាតអំពើបាបរបស់យើងបងប្អូនអញ្ចឹងព្រះយេស៊ូវគឺជាតួអង្គជំនួសមានន័យថាអ្វីដែលព្រះយេស៊ូវព្រះអង្គធ្វើគឺជាជំនួសសត្វជៀមជំនួសយើងទាំងអស់គ្នាព្រះគឺរងទុក្ខអំពើបាបជួយយើងទាំងអស់គ្នាអញ្ចឹងហើយបានជាពេលដែលយើងនិយាយទៅប្រាប់អ្នកដទៃថាព្រះយេស៊ូវសគត់ជួបបាបយើងទាំងអស់គ្នាធ្វើឲ្យលោកីគេសើចចំអកយើងវាមិនដែលអាណាស៊ីអានោះឆ្អែតទេមែនទេបងប្អូនគេតែងតែចំអកយើងអញ្ចឹងបាបអ្នកណាធ្វើនឹងទទួលមានអ្នកណាទទួលជួសយើងទេដោយសារតែគេអត់បានសិក្សាអំពីព្រះគម្ពីរឲ្យបានលម្អិតមូលហេតុដែលថាព្រះយេស៊ូវសគត់ជួសយើងដូចដែលយើងបានរៀនអំបញ្ញមិញអញ្ចឹងបងប្អូនសម័យមុនអ្នកឯងមានទោសអ្នកឯងត្រូវដុតសត្វជាតួអង្គជំនួសអំពើបាបរបស់អ្នកឯងធ្វើឲ្យអ្នកឯងមានទំនាក់ទំនងល្អជាមួយព្រះឡើងវិញតែសម័យឥឡូវយើងត្រូវការព្រះយេស៊ូវគ្រីស្ទគឺជាតួអង្គជំនួសអំពើបាបរបស់យើងទាំងអស់គ្នាព្រះយេស៊ូវគ្រីស្ទគឺជាកូនឈាមដែលត្រូវដុតជំនួសយើងទាំងអស់គ្នានេះគឺជាចម្លើយពុកម៉ែបងប្អូនឥឡូវយើងនឹងស្វែងយល់ជាមួយគ្នាថាព្រះយេស៊ូវគឺជាសម្ដេចសង្ឃរបស់យើងរាល់គ្នាពុកម៉ែបងប្អូនដូចខ្ញុំបាននិយាយពីខាងដើមអញ្ចឹងកិច្ចការងារនៃការរួចធ្វើការឲ្យរួចផុតពីបាបគឺសំខាន់ណាស់គឺសត្វហើយនឹងសង្ឃត្រូវការសត្វនិងសង្ឃសត្វគឺជាតួអង្គសង្គ្រោះហើយសង្ឃគឺជាជួយសម្រួលឲ្យកិច្ចការងារសង្គ្រោះបានពួកអង្គឃើញទេនៅពេលដែលសម្លាប់សត្វសង្ឃត្រូវនាំសត្វហ្នឹងឈាមសត្វទៅចូលទៅក្នុងទីបរិសុទ្ធរោងបរិសុទ្ធទីបរិសុទ្ធបំផុតហើយទៅប្រោះឈាមនឹងនោះទើបបានសញ្ញាពីព្រះថាព្រះអត់ទោសឲ្យនេះគឺជាអ្វីដែលសង្ឃទៅធ្វើអញ្ចឹងសង្ឃមានតួនាទីសំខាន់ជាមួយគ្នានឹងកិច្ចការជាមួយឈាមនឹងផងដែរឥឡូវយើងមើលថាព្រះយេស៊ូវគឺជាសម្ដេចសង្ឃយើងរាល់គ្នាតើព្រះអង្គជាឈាមផងជាសង្ឃផងយ៉ាងដូចម្ដេចនៅក្នុងចំនួនព្រះគម្ពីរសញ្ញាចាស់ព្រះជាម្ចាស់សពហាតីនឹងគង់នៅជាមួយនឹងរាជរបស់ព្រះអង្គហើយទ្រង់បានជ្រើសរើសគង់នៅក្នុងរោងអបោសុតនៅពេលដែលសាសអ៊ីស្រាអែលបានធ្វើដំណើរនៅវីរហស្ថានផ្នែកដ៏សំខាន់មួយនៃការថ្វាយបង្គំនៅរោងអបោសុតរួមមានការសម្លាប់សត្វផងដែរការសម្លាប់របស់សត្វទាំងនេះសំខាន់ខ្លាំងណាស់ហើយឈាមរបស់វាក៏សំខាន់ផងដែរសម្ដេចសង្ឃបានយកឈាមចូលទៅក្នុងរោងអបោសុតលោកបានធ្វើរឿងនេះសម្រាប់បាបជនបន្ទាប់ពីបានសម្លាប់សត្វរួចហើយការសម្លាប់សត្វនិងកិច្ចការជាសម្ដេចសង្ឃគឺសុទ្ធតែជារូបទស្សន៍ពុកម៉ែបងប្អូនអញ្ចឹងជាទាំងការសម្លាប់សត្វទាំងសម្ដេចសង្ឃគឺជារូបទស្សន៍មានន័យថាការប្រៀបធៀបការនិមិត្តរូបខាងមុខកិច្ចការទាំងនេះបង្ហាញប្រាប់យើងអំពីកិច្ចការដែលព្រះយេស៊ូវនឹងធ្វើនៅលើផែនដីនិងនៅស្ថានសួគ៌សម្រាប់មនុស្សលោកកិច្ចការរបស់សម្ដេចសង្ឃនៅចំនួនគម្ពីរសញ្ញាចាស់ពុំមែនចប់ត្រឹមតែសម្លាប់សត្វធ្វើចាញ់បូជាប៉ុណ្ណោះទេតាមរបៀបដូចគ្នាដែរកិច្ចការរបស់ព្រះយេស៊ូវក៏មិនបញ្ចប់ត្រឹមតែការសគត់នៅលើឈើឆ្កាងនោះដែរបងប្អូនការសិក្សាសម្រាប់ថ្ងៃនេះនៅក្នុងព្រះគម្ពីរហេព្រើរជំពូក8ខ1ដល់6ពុកម៉ែបងប្អូនមានពេលពុកម៉ែបងប្អូនអាននៅក្នុងព្រះគម្ពីរហេព្រើរជំពូក8ខ1ដល់ខ6ដើម្បីឲ្យបានយល់ច្បាស់អំពីទូនាទីនិងកិច្ចការងារសង្ឃពុកម៉ែបងប្អូនសូមពុកម៉ែបងប្អូនអធិដ្ឋាននៅពេលដែលពុកម៉ែបងប្អូនអានខនេះខ្ញុំនឹងអានជូនពុកម៉ែបងប្អូនបន្តិចសិនដើម្បីឲ្យពុកម៉ែបងប្អូនអាចជ្រាបច្បាស់ឯព្រះកាលដែលពីដើមទ្រង់មានបន្ទូលនឹងពួកអាយកោដោយពួកហោរាជាច្រើនដងច្រើនបែបតែនៅជាន់ក្រោយបង្អស់នេះទ្រង់បានមានបន្ទូលនឹងយើងរាល់គ្នាដោយសារព្រះរាជបុត្រាវិញដែលទ្រង់បានតម្រូវឲ្យបានគ្រងរបស់ទាំងអស់ទុកជាមរតកព្រមទាំងបង្កើតលោកីដោយសារព្រះរាជបុត្រានោះដែរគឺទ្រង់ជារស្មីភ្លឺមកពីសេរីល្អនៃព្រះហើយជារូបភាពនៃអង្គទ្រង់ទាំងទ្រង់គ្រប់របស់ទាំងអស់ដោយសារព្រះបន្ទូលដ៏មានប្រជាស្ដារនៃទ្រង់ហើយក្រោយដែលបានសម្អាតអំពើបាបរបស់យើងរាល់គ្នាទាំងប្រមាណនោះក៏គង់នៅខាងស្ដាំនៃឫទ្ធានុភាពនៅឯស្ថានដ៏ខ្ពស់ហើយដែលទ្រង់បានទទួលនាមមួយទុកជាមរតកជានាមដែលប្រសើរជាងនាមរបស់ពួកទេវតាប៉ុណ្ណោះនោះទ្រង់ក៏បានត្រឡប់ជាវិសេសជាងពួកទេវតាប៉ុណ្ណោះដែរត្បិតតើព្រះដែលបានមានបន្ទូលនឹងទេវតាណាមួយថាឯងជាកូនអញបានបង្កើតឯងនៅថ្ងៃនេះឬថាអញនឹងបានជាឪពុករបស់ឯងហើយវានឹងបានជាកូនរបស់អញដូច្នេះឬទេហើយម្ដងទៀតការទ្រង់ឲ្យព្រះរាជបុត្រាមកក្នុងលោកីនោះទ្រង់បានមានបន្ទូលថាចូលឲ្យអស់ទាំងទេវតានៃព្រះថ្វាយបង្គំចុះពុកម៉ែបងប្អូនហើយ
សូមឲ្យព្រះម្ចាស់ជួយឲ្យពុកម៉ែបងប្អូនយល់អំពីអ្វីដែលទ្រង់កំពុងតែមានបន្ទូលមកកាន់យើងរាល់គ្នាក្នុងខនេះទាំងមូលហេតុដែលវាសំខាន់សម្រាប់យើងក្នុងការដឹងអំពីខនេះផងដែរសូមពុកម៉ែបងប្អូនទៅសេវាផ្ទាល់ខ្លួនអំពីសារដែលព្រះម្ចាស់មានបន្ទូលក្នុងខនេះហើយសូមសួរខ្លួនឯងថាតើខនេះជួយឲ្យយើងយល់អំពីស្អីសញ្ញាថ្មីយ៉ាងដូចម្ដេចព្រះគម្ពីរបង្រៀនយើងថាមានរោគអបោសុតនៅផែនដីនៅចំនួនព្រះគម្ពីរសញ្ញាចាស់ពួកសង្ឃបានបម្រើព្រះនៅក្នុងរោគអបោសុតគឺជាផ្នែកមួយនៃសេចក្តីសញ្ញាចាស់តាមរបៀបដូចគ្នានេះដែរក៏មានរោគអបោសុតឬព្រះវិហារនៅឯសានសួគ៌ផងដែរព្រះវិហារនេះគឺមានសម្ដេចសង្ឃមួយអង្គផងដែរពួកបងប្អូនយល់ត្រូវយល់អ្វីដែលម៉ូសេធ្វើរោងអបោសុតនៅផែនដីគឺជាគំរូពីឋានសួគ៌អញ្ចឹងរោងអបោសុតមិនត្រឹមតែមាននៅផែនដីទេតែក៏មាននៅឋានសួគ៌ដែរអញ្ចឹងផែនដីជារបស់គប់ពីឋានសួគ៌មកពុកម៉ែបងប្អូនយល់ទេពុកម៉ែបងប្អូនអញ្ចឹងរោងអបោសុតដែលម៉ូសេធ្វើមិនជារបស់ពិតទេគឺជារបស់គប់ពីឋានសួគ៌មកដែលព្រះជាម្ចាស់បើកបង្ហាញដល់ម៉ូសេអញ្ចឹងម៉ូសេធ្វើរោងអបោសុតពីគំរូឋានសួគ៌អញ្ចឹងមានន័យថារោងអបោសុតនៅឋានសួគ៌ក៏មានដែរចុះអ្នកណាជាសម្ដេចសង្ឃពុកម៉ែបងប្អូនអ្នកណាជាសម្ដេចសង្ឃអញ្ចឹងទ្រង់ធ្វើកិច្ចការសម្ដេចសង្ឃនោះគឺមានមួយអង្គដែរគឺព្រះយេស៊ូវនោះឯងគឺជាសម្ដេចសង្ឃនៅឯនគរឋានសួគ៌អញ្ចឹងទ្រង់ធ្វើកិច្ចការនៅក្នុងព្រះវិហារជាផ្នែកមួយនៃព្រះគម្ពីរសញ្ញាថ្មីនៅក្នុងព្រះគម្ពីរសញ្ញាចាស់រោងអបោសុតនិងការថ្វាយបង្គំនៅក្នុងនោះសុទ្ធតែជារូបទស័ក្តិបានជានិធិបទាំងអស់នៅក្នុងអ្វីដែលកើតឡើងនៅផែនដីនេះពុកម៉ែបងប្អូនតែនៅក្នុងស្អីសញ្ញាថ្មីរូបទស័ព្ទទាំងនោះបានប្រែក្លាយជាការពិតទាំងអស់តាំងជានិមិត្តរូបនៃការសម្លាប់សត្វតាំងពីសង្ឃតាំងពីដុតយ៉ាញ់គឺជានិមិត្តរូបទាំងអស់ពុកម៉ែបងប្អូនជារូបទស័ព្ទទាំងអស់តែអ្វីដែលបានបើកបង្ហាញគឺនៅក្នុងព្រះគម្ពីរសញ្ញាថ្មីបានបើកបង្ហាញយើងពុំចាំបាច់មានសត្វដែលមិនដឹងខុសត្រូវមកស្លាប់ជំនួសយើងទៀតឡើយហើយឥឡូវនេះយើងមានព្រះយេស៊ូវដែលពុំបានធ្វើបាបសោះយើងក៏ពុំត្រូវការឈាមរបស់ជាមទៀតដែរហើយឥឡូវយើងមានលិខិតរបស់ព្រះយេស៊ូវគ្រីស្ទយើងមិនថ្វាយបង្គំព្រះក្នុងកន្លែងដែលធ្វើដោយដៃមនុស្សទៀតឡើយឥឡូវនេះព្រះយេស៊ូវទ្រង់បំពេញកិច្ចការក្នុងទីបរិសុទ្ធបំផុតនឹងរោងអបោសុតដ៏ពិតប្រាកដដែលដំឡើងដោយព្រះម្ចាស់មិនមែនដោយនរណាម្នាក់នៅលើផែនដីនេះទេហេព្រើរជំពូក8ខ2សាសអ៊ីស្រាអែលមានសង្ឃរបស់ខ្លួនដែលជាមនុស្សមិនគ្រប់លក្ខយើងមានព្រះយេស៊ូវដែលពុំធ្លាប់ធ្វើបាបសោះឥឡូវនេះទ្រង់កំពុងបំពេញកិច្ចការសម្រាប់យើងក្នុងឯនគរស្ថានសួគ៌ដើម្បីសង្គ្រោះយើងរាល់គ្នាពីអំពើបាបខណៈដែលលោកអ្នកគិតអំពីរឿងទាំងអស់នេះសូមពុកម៉ែបងប្អូនអានសូមពុកម៉ែបងប្អូនយល់អំពីពាក្យដែលលោកប៉ុលគាត់និយាយថាយើងនឹងទទួលទោសប្រសិនបើយើងភ្លេចឬបោះបង់ផ្លូវនៃសេចក្តីសង្គ្រោះដ៏អស្ចារ្យនោះហេព្រើរជំពូក2ខ3អញ្ចឹងព្រះយេស៊ូវគ្រីស្ទគឺជាសម្ដេចសង្ឃរបស់យើងមិនត្រឹមតែនៅផែនដីតែព្រះអង្គគឺជាសម្ដេចសង្ឃនៅឯនគរឋានសួគ៌ផងដែរឥឡូវយើងនឹងស្វែងយល់ជាមួយគ្នាពុកម៉ែបងប្អូនហើយអំពីព្រះយេស៊ូវទ្រង់បំពេញកិច្ចការសម្រាប់យើងនៅឯឋានសួគ៌សូមពុកម៉ែបងប្អូនសម្លឹងមើលនៅក្នុងព្រះគម្ពីរហេព្រើរជំពូក9ខ24 9ខ24ជាមួយគ្នាត្បិតព្រះគ្រីស្ទទ្រង់មិនបានយាងចូលទៅក្នុងទីបរិសុទ្ធធ្វើដោយដៃហើយជាគំរូពីទីបរិសុទ្ធពិតនោះទេគឺបានចូលទៅក្នុងស្ថានសួគ៌នោះឯងដើម្បីនឹងលេចមកក្នុងពេលឥឡូវនេះនៅចំពោះព្រះភ័ក្ត្រនៃព្រះតំណាងយើងរាល់គ្នាខនេះបានបញ្យល់អំពីកិច្ចការដែលព្រះយេស៊ូវធ្វើនៅឯស្ថានសួគ៌នាពេលឥឡូវនេះយើងអាចរៀនចំណុចជាច្រើនស្ដីអំពីព្រះគម្ពីរហេព្រើរជំពូក9ខ24នេះប៉ុន្តែយើងចង់កលេចមើលផ្នែកចុងក្រោយនៃខនេះពុកម៉ែបងប្អូនផ្នែកនេះប្រាប់យើងថាឥឡូវនេះព្រះយេស៊ូវទ្រង់ឈរនៅពីមុខព្រះជាម្ចាស់ទ្រង់គង់នៅទីនោះនាពេលឥឡូវនេះបងប្អូនឥឡូវនេះទ្រង់ឈរនៅចំពោះព្រះជាម្ចាស់ហើយនៅពេលឥឡូវនេះនៅក្នុងព្រះគម្ពីរហេព្រើរជំពូក9ខ24តើពុកម៉ែបងប្អូនយល់ថាខនេះសន្យានឹងយើងច្រើនប៉ុណ្ណាដែរយើងរកនេះគឺជាបាបជនបើសិនបើយើងឈរនៅចំពោះព្រះនាពេលឥឡូវនេះតើនឹងមានអ្វីកើតឡើងចំពោះយើងសេរីល្អរបស់ព្រះនឹងបញ្ឆេះយើងមែនទេពុកម៉ែបងប្អូនហេតុនោះហើយយើងមិនអាចឈរនៅចំពោះព្រះនាពេលឥឡូវនេះបានទេប៉ុន្តែមានតួអង្គមួយអង្គផ្សេងដែលឈរនៅទីនោះជំនួសយើងរាល់គ្នានោះគឺព្រះយេស៊ូវគ្រីស្ទដែលឈរចំពោះព្រះជាម្ចាស់តវ៉ាចំពោះយើងទាំងអស់គ្នាជាមេធាវីរបស់យើងទាំងអស់គ្នាប្រហែលជាយើងធ្លាប់ជួបរឿងអាក្រក់ខ្លាំងហើយនៅក្នុងអតីតកាលរបស់យើងហើយប្រហែលជាយើងបានរំលងក្រឹតវិន័យរបស់ព្រះតាមរបៀបមិនគប្បីណាមួយហើយដំណឹងល្អនេះគឺថាព្រះយេស៊ូវទ្រង់បានយាងចូលទីលានវិនិច្ឆ័យសម្រាប់យើងនៅឯសានស៊ូទ្រង់សូមឲ្យព្រះជាម្ចាស់អត់ទោសដល់យើងហ
ហើយចូលយើងទៅគិតអំពីរបៀបដែលព្រះយេស៊ូវគង់ប្រជញ្ញនៅលើផែនដីទ្រង់តែងតែអត់ទោសនិងទទួលយកផងដែរឥឡូវនេះតួអង្គដដែលនេះគឺជាមេតាវីរបស់យើងនៅកន្លែងជំនុំជម្រះនៅឋានសួគ៌អញ្ចឹងបច្ចុប្បន្នព្រះយេស៊ូវកំពុងតែឈរនៅចំពោះព្រះវរបិតាព្រះអង្គកំពុងតែសុំឲ្យព្រះជាម្ចាស់អត់ទោសបាបរបស់យើងព្រះអង្គគឺជាមេតាវីរបស់យើងដើម្បីការពារយើងពីព្រោះយើងមិនអាចឈរនៅចំពោះព្រះបានទេព្រះយេស៊ូវគឺប្រៀបដូចជាស្ពានសម្រាប់មនុស្សលោកព្រះយេស៊ូវបានបង់ថ្លៃសម្រាប់អំពើបាបរបស់យើងនៅត្រង់ឈើឆ្កាងហើយនោះហើយឥឡូវនេះព្រះទ្រង់ឈរនៅរវាងស្ថានសួគ៌និងមនុស្សលោកនៅផែនដីនេះអញ្ចឹងយើងអាចយល់អំពីគោលគំនិតនេះបានពុកម៉ែបងប្អូនអំពើបាបបានបណ្ដាលឲ្យមានការដាច់ចេញពីគ្នារវាងព្រះហើយនិងមនុស្សហើយព្រះយេស៊ូវគឺជាព្រះផងនិងជាមនុស្សផងទ្រង់គ្រប់លក្ខហេតុនោះហើយព្រះយេស៊ូវគឺជាតួអង្គដែលអាចធ្វើជាស្ពានរវាងបាបជននិងព្រះជាម្ចាស់បានគោលគំនិតដ៏សំខាន់បំផុតដែលត្រូវនឹកចាំនោះគឺថាព្រះយេស៊ូវដែលជាព្រះផងមនុស្សផងទ្រង់ឈរនៅខាងយើងនៅឯស្ថានសួគ៌ទ្រង់អាចយល់អំពីការសាក់លបងទាំងអស់នៅក្នុងជីវិតរបស់យើងនិងទុក្ខវេទនារបស់យើងទាំងអស់គ្នានេះហើយគឺជាមូលហេតុដែលទ្រង់គឺជាតួអង្គដ៏ពិសេសដែលឈរសម្រាប់យើងរាល់គ្នានៅពីមុខព្រះវរបិតារបស់យើងនៅឯស្ថានសួគ៌អញ្ចឹងហើយបានជាក្នុងព្រះគម្ពីរទីម៉ូថេទី1ចំពុក2ខ4ដល់ខ6បានសម្ដែងថាពីព្រោះមានព្រះតែមួយហើយមានអ្នកសង្រួមតែមួយនៅកណ្ដាលព្រះនិងមនុស្សគឺជាមនុស្សដ៏ជាព្រះគ្រីស្ទយេស៊ូវនោះទ្រង់បានថ្វាយព្រះអង្គទ្រង់ទុកជាថ្លៃលួសមនុស្សទាំងអស់ដែលត្រូវមានទីបន្ទាល់នៅពេលកំណត់អញ្ចឹងពុកម៉ែបងប្អូនហើយយោងតាមខនេះកិច្ចការនេះហើយគឺជាកិច្ចការដែលព្រះយេស៊ូវបានធ្វើសម្រាប់យើងនៅឯរោងអបោសុតព្រះអង្គគឺជាអ្វីគឺជាសង្ឃព្រះអង្គគឺជាយ៉ាញ់បូជាសម្រាប់យើងទាំងអស់គ្នាហើយឥឡូវនេះស្អីសញ្ញាថ្មីបានផ្ដល់ឲ្យយើងនូវដំណឹងល្អព្រះយេស៊ូវគ្រីស្ទទ្រង់ឈរសម្រាប់យើងរាល់គ្នានៅចំពោះព្រះដូច្នេះហើយព្រះយេស៊ូវបានសូមឲ្យព្រះអត់ទោសដល់យើងនិងប្រទានអំណាចដល់យើងឲ្យឈ្នះនៅអំពើបាបតើពុកម៉ែបងប្អូនមានសេចក្តីសង្ឃឹមអ្វីទេបើគ្មានសេចក្តីសង្ឃឹមមួយនេះតាមរយៈព្រះយេស៊ូវគ្រីស្ទដូច្នេះសរុបឡើងវិញពុកម៉ែបងប្អូននៅក្នុងសប្តាហ៍នេះយើងបានស្វែងយល់ជាមួយគ្នាអំពីស្អីសញ្ញាថ្មីនិងព្រះវិហារនៅឋានសួគ៌ព្រះយេស៊ូវគ្រីស្ទព្រះអង្គចង់ឲ្យយើងមានភាពជិតស្និទ្ធជាមួយព្រះអង្គព្រះយេស៊ូវគ្រីស្ទបានបង្ហាញអំពីការអត់ទោសបាបដល់យើងនៅក្នុងព្រះគម្ពីរសញ្ញាចាស់តាមរយៈយ៉ាញ់បូជាគឺតំណាងឲ្យការជំនួសអំពើបាបរបស់យើងនៅពេលដែលយើងដាច់ចេញពីព្រះជាម្ចាស់នោះយើងត្រូវយកសត្វមកដុតនៅក្នុងព្រះគម្ពីរសញ្ញាចាស់តែនៅក្នុងព្រះគម្ពីរសញ្ញាថ្មីបានបង្ហាញអំពីស្អីសញ្ញាថ្មីយើងទាំងអស់គ្នាលេងត្រូវការសត្វជាតួអង្គជំនួសយើងទៀតហើយយើងត្រូវការលេងត្រូវការសង់ហើយតែយើងមានព្រះយេស៊ូវគឺជាកូនជៀមព្រះយេស៊ូវគឺជាឈាមលហិតរបស់ព្រះយេស៊ូវនឹងសម្អាតយើងហើយព្រះយេស៊ូវគឺជាសង្ឃដែលអង្វរជំនួសយើងជាមួយនឹងព្រះជាម្ចាស់ដូច្នេះហើយពុកម៉ែបងប្អូនគ្មានការបារម្ភអំពីការរួចផុតពីបាបទេពុកម៉ែបងប្អូនអាចយល់ទេខ្ញុំគិតថាមេរៀននេះវារៀងពិបាកយល់បន្តិចសម្រាប់ពុកម៉ែបងប្អូនដែលមិនបានសិក្សាព្រះគម្ពីរឲ្យស៊ីជម្រៅខ្ញុំនិយាយអំពីទស្សនវិជ្ជាខាងក្រោយបន្តិចដើម្បីពុកម៉ែបងប្អូនយល់អំពីគំរូអំពីរោងបោសុតនេះគឺមានន័យថានៅក្នុងព្រះគម្ពីរសញ្ញាចាស់សង្ឃមានតួនាទីត្រូវការសម្លាប់សត្វមានតួនាទីក្នុងការយកឈាមសត្វដើម្បីយកទៅប្រោះនៅឯទីបរិសុទ្ធបំផុតដើម្បីជួយលន់តួអំពើបាបរបស់រាជរបស់ព្រះដែលបានធ្វើខុសហើយព្រះបានឆ្លើយតបថាអូព្រះអង្គអត់ទោសបាបហើយដូច្នេះគំរូនឹងគឺបានបង្ហាញអំពីព្រះយេស៊ូវគឺកូនជៀមហើយព្រះយេស៊ូវជាសង្ឃដូច្នេះបើសិនជាយើងត្រូវការរួចផុតពីបាបយើងត្រូវការរហិតរបស់ព្រះយេស៊ូវគ្រីស្ទហើយយើងត្រូវការឲ្យយល់រហិតនេះដើម្បីថ្វាយទៅព្រះយេស៊ូវគ្រីស្ទព្រះអង្គគឺជាសង្ឃផងដែរហើយព្រះអង្គគឺនាំឈាមនេះទៅប្រោះនៅទីបរិសុទ្ធគឺមានន័យថាព្រះអង្គនឹងនៅចំពោះមុខព្រះវរបិតាហើយព្រះអង្គនឹងលន់តួព្រះអង្គនឹងសុំការអត់អន់ទោសពីព្រះវរបិតាដើម្បីយើងទាំងអស់គ្នាអញ្ចឹងរូបទស្សនៈក្នុងព្រះគម្ពីរសញ្ញាចាស់គឺជាការបង្ហាញនៅក្នុងព្រះគម្ពីរសញ្ញាថ្មីគឺព្រះយេស៊ូវដើរតួនាទីសំខាន់នៅក្នុងព្រះគម្ពីរសញ្ញាថ្មីគឺជាឈាមគឺជាកូនឈាមដែលលុបបាបយើងហើយក៏ជាសិស្សសង្ឃដើម្បីអង្វររវាងយើងហើយនឹងព្រះជាម្ចាស់បើសិនជាពុកម៉ែបងប្អូនមិនបានស៊ីជម្រៅនៅក្នុងព្រះគម្ពីរសញ្ញាចាស់ពុកម៉ែបងប្អូននឹងពិបាកយល់នៅក្នុងមេរៀននេះពីព្រោះមេរៀននេះបានឆ្លុះបញ្ចាំងបញ្យល់អំពីរូបស័ព្ទដែលកើតឡើងក្នុងព្រះគម្ពីរសញ្ញាចាស់ហើយវាបានបំពេញដោយព្រះយេស៊ូវគ្រីស្ទនៅក្នុងព្រះគម្ពីរសញ្ញាថ្មីនៅក្នុងសប្តាហ៍នេះយើងមានសំណួរពិភាក្សាចំនួន3ពុកម៉ែបងប្អូនហើយសំណួរទី1សួរថាសូមអានខគម្ពីររ៉ូមចំពុក5ខ2អេពីសូតចំពុក2ខ18និងអេពីសូតចំពុក3ខ12តែខទាំងនេះជួយយើងឲ្យយល់យ៉ាងដូចម្ដេចថាព្រះយេស៊ូវគឺជាផ្លូវតែមួយគត់ដែលយើងអាចមកឯព្រះបានទី2
សូមកលេចទៅមើលកថាខណ្ឌទី2នៃការដកស្រង់របស់អ្នកស្រី Ellen G. White ខាងលើតើលោកអ្នកឃើញអំពីរបៀបដែលគាត់បានបញ្យល់អំពីការងាររបស់មេធាវីដែរឬទេនៅពេលដែលព្រះវរបិតាក៏លេខទោសមកយើងទ្រង់ពុំបានឃើញអំពើបាបរបស់យើងទេអត់ទេទ្រង់ទោសឃើញប្រជញ្ញដ៏បរិសុទ្ធរបស់ព្រះយេស៊ូវដែលជាមេធាវីនៅឯស្ថានសួគ៌ទៅវិញជួគិតអំពីអត្ថន័យនៃរឿងនេះសូមពិភាក្សាចម្លើយរបស់លោកអ្នកនៅក្នុងថ្នាក់ទី3យើងដឹងថាព្រះយេស៊ូវគង់នៅក្នុងព្រះវិហារនៅស្ថានសួគ៌តើរឿងនេះមានន័យដូចម្ដេចសម្រាប់យើងនៅពេលឥឡូវនេះនេះគឺជាសំណួរចំនួន3ដែលពុកម៉ែបងប្អូនត្រៀមចម្លើយនៅក្នុងថ្នាក់ព្រះគម្ពីរថ្ងៃបរិសុទ្ធកម្មវិធីនៃការសិក្សាព្រះបន្ទូលព្រះអង្គស្ដីអំពីមេរៀនថ្ងៃបរិសុទ្ធនេះបានឈានដល់ទីបញ្ចប់សូមព្រះម្ចាស់បានប្រទានពរដល់ពុកម៉ែបងប្អូនតាមរយៈមេរៀននេះសប្តាហ៍ក្រោយតាមពេលវេលានៅម៉ោងដដែលយើងនឹងជួបគ្នាយើងនឹងសិក្សាជាមួយគ្នានៅក្នុងមេរៀនទី12ដែលនិយាយអំពីសេចក្តីជំនឿនិងសេចក្តីសញ្ញាថ្មីសូមព្រះម្ចាស់បានគង់នៅជាមួយពុកម៉ែបងប្អូនទាំងគ្នាតែមុនបញ្ចប់សូមសម្រេចចិត្តអធិដ្ឋានជាមួយខ្ញុំបន្តិចសិនអរព្រះម្ចាស់ដែលគង់នៅគោឋានសួគ៌ដ៏ខ្ពស់បំផុតគុណសូមអរព្រគុណព្រះអង្គចំពោះព្រះបន្ទូលថ្ងៃនេះដែលធ្វើឲ្យទូព្រះបង្គំបានយល់អំពីព្រះគម្ពីរសញ្ញាចាស់ដែលបានបង្ហាញរូបទស្សន៍សម្ដៅទៅលើអង្គព្រះយេស៊ូវគ្រីស្ទគុណសូមអរគុណដល់ព្រះយេស៊ូវគ្រីស្ទដែលព្រះអង្គបានពលីប្រជញ្ញព្រះអង្គសម្រាប់ទូព្រះបង្គំហើយសូមអរព្រគុណដល់ព្រះអង្គដែលព្រះអង្គធ្វើជាមេធាវីព្រះអង្គធ្វើជាអ្នកកណ្ដាលជំនួសទូព្រះបង្គំរវាងទូព្រះបង្គំនិងព្រះជាម្ចាស់សូមព្រះអង្គជួយឲ្យទូព្រះបង្គំទាំងគ្នានេះបានល្អនិងស្អាតនៅក្នុងប្រគុណព្រះអង្គសូមព្រះអង្គជួយប្រទានពរដល់ទូព្រះបង្គំនិងពុកម៉ែបងប្អូនបានយល់អំពីបំណងបាតីទ្រង់តាមរយៈមេរៀននេះផងដែរគុណសូមអរព្រគុណគ្រប់យ៉ាងនៅពេលនេះគុណសក្តិថាបញ្ចប់ការសិក្សាព្រះបន្ទូលព្រះអង្គគុណសូមថ្វាយសពវិការរបស់គូនេះនៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន